សម្ដេចតេជោប្រគល់អង្គរ200តោនជូនរដ្ឋបាលរាជធានីភ្នំពេញដើម្បីរួមចំណែកជួយដល់ពលរដ្ឋក្រីក្រអង្គរចំនួន200តោនដែលជាអំណោយរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីត្រូវបានលោកទូចសំណាងអគ្គនាយករងក្រុមហ៊ុន OCIC នាំយកមកប្រគល់ជូនរដ្ឋបាលរាជធានីភ្នំពេញដើម្បីរួមចំណែកជាមួយរដ្ឋបាលរាជធានីភ្នំពេញក្នុងការជួយឧបត្ថម្ភជូនដល់ប្រជាពលរដ្ឋក្រីក្រក្នុងរាជធានីភ្នំពេញក្នុងពិធីប្រគល់និងទទួលអំណោយខាងលើនេះបានធ្វើឡើងនារសៀថ្ងៃទី13ខែកុម្ភៈឆ្នាំ2023ក្រោមវត្តមានឯកឧត្តមឃុងស្រេងអភិបាលរាជធានីភ្នំពេញនិងលោកទូចសំណាងតំណាងឲ្យអ្នកអង្គការពងឃីវសែប្រធានក្រុមប្រឹក្សាភិបាល OCIC នៅសាលារាជធានីភ្នំពេញឯកឧត្តមឃុងស្រេងក្នុងឱកាសនោះបានថ្លែងអំណរគុណចំពោះម្ចាស់ជំនួយដែលបានផ្តល់នូវអង្ករចំនួន200តោននេះដើម្បីរួមចំណែកជាមួយរដ្ឋបាលរាជធានីភ្នំពេញក្នុងការជួយឧបត្ថម្ភជូនដល់ប្រជាពលរដ្ឋក្រីក្រក្នុងរាជធានីភ្នំពេញឯកឧត្តមឃុងស្រេងបានបន្តថាទឹកចិត្តសប្បុរសធម៌ដ៏ថ្លៃថ្លានេះគឺពិតជាស្ដែងឲ្យឃើញអំពីការគិតគូរនិងក្តីអាណិតស្រឡាញ់ចំពោះបងប្អូនប្រជាពលរដ្ឋក្រីក្រទាំងអស់ក្នុងរាជធានីភ្នំពេញដោយឈរលើស្មារតីសាមគ្គីនិងជួយទំនុកបម្រុងក្នុងគ្រាលំបាកតាមរយៈការឧបត្ថម្ភគ្រឿងឧបភោគជាអង្គនេះកាយវិការដ៏ប្រពៃនេះនឹងត្រូវបានចងចាំទុកដោយរដ្ឋបាលរាជធានីភ្នំពេញនិងអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់ក៏ដូចជាបងប្អូនប្រជាពលរដ្ឋទាំងអស់នៅទូទាំងរាជធានីភ្នំពេញផងដែរ។